ឈើអូនថាចូលអត់បីមួយឃ្លីបគេចូលរួចគេស្រុកថតហើយគេឲ្យស៊ីចែហើយឡើងទៅទីផ្ទះតែលុយតែថាមកវិញដល់មកទីមកវិញហ្មងហ្នឹងណាឆ្នាំមើលអ្នកមកមុនដល់ឲ្យស៊ីចែគេទៅអាប់ឡូតហ្នឹងមកវិញទៅចុះហ្មងហ៎អត់ជឿឆ្នាំមើលធំតែធំក៏អត់អត់ហ្នឹងមកគាត់ប្រឹងមិននេះចាប់ការនេះមិនប៉ុកឥឡូវតែមិនប៉ុកមិនប៉ុកហើយចេះគេព្រីដែរក្បែរប្រឹងមិនយកប្រៃមិនប៉ុកអត់រកមើលថ្ងៃណាមួយទៅចាប់ឥឡូវយកអីមិនប៉ុកយកមកលាក់ទីមកអត់តាមមកព្រៃច្រើនទេគេមិនដឹងទេគេដឹងដល់រឿងទេបោះបោះទីរកលោកអត់ដឹងរឿងទេមកផុតមកពីចម្ងាយគេពងអត់ផុតណាប់ត្រឡប់ទៅតាមអីគេអត់ដឹងទេមកមកហេតុអីហ្នឹងឯងកូនពងលេងอ
Tao với mình